ខ្ញុំបានតាមរាប់តាមទៀតលោកអីមិនទៅបានទាំងក្បាលភ្លៀងកំពុងធ្លាក់ខ្លាំងលោកនិមន្តរៀបទៅទៅដឹងក៏បានគឺសួរលោកលោកថានិមន្តក្បាលភ្លៀងនេះគឺបានទទួលផលល្អហើយមិនជាន់សត្វទេហើយជាសាច់មិនសក្រំបានយូរចឹងលោកនិមន្តចង្ក្រមជុំវិញដើមព្រះដើមព្រះនេះគឺអាយុកាលរាប់ពាន់ឆ្នាំមកហើយចេះតែរើរើវកក្រៅទៅនៅខាងក្នុងទៅមូលលោកនិមន្តទូចជុំវិញនឹងគឺជាជ្រះថ្លាណាស់បងប្អូនអើយព្រះអង្គលោកតិចលោករបស់បងជួនកាលលោកគុំកដាថាក្តៅចាស់បងប្អូនបាទមុនសកម្មទាំងភ្លៀងទឹកទឹកគោខ្ញុំស្រីណាបាទទៅលោកសកម្មនៅកន្លែងហ្នឹងពុទ្ធវត្តរបស់លោកលោកគ្រប់ប្រតិបត្តិអោទៅខ្លាយខ្លាណាស់គឺយើងឃើញថាគឺជាទីជ្រះថ្លាខ្ញុំបាទសុខចិត្តចំណាយពេលវេលាដើម្បីនឹកការងារដើម្បីបានមកបម្រើព្រះសង្ឃតែកំពុងតែទុដងនិងវិបស្សនាសមា